នេះគឺជា Mollie Orshansky ជាអ្នកបង្កើត model នៃការវាស់បន្ទាត់ក្រីក្រដំបូងនៅក្នុងសហរដ្ឋអាមេរិកគាត់ប្រើប្រាស់ការស្ទង់មតិទៅលើការចំណាយនៅលើម្ហូបអាហារនៅក្នុងឆ្នាំ1955របស់មន្ទីរកសិកម្មរបស់សហរដ្ឋអាមេរិកសម្រាប់គ្រួសារមួយដែលមានសមាជិកប្រមាណជា3ឬ4នាក់បានចំណាយប្រាក់ទៅលើម្ហូបអាហារ1/3នៃប្រាក់ចំណូលក្រោយពេលនៃការគិតពន្ធរួចដូច្នេះគាត់បានយកតម្លៃនេះគុណនឹង3វាក្លាយទៅជាលទ្ធផលមួយដែលហៅថាបន្ទាត់ក្រីក្រអ្នកដែលមានចំណូលទាបជាងបន្ទាត់នេះត្រូវបានគេចាត់ទុកថាជាជនក្រីក្រហើយនៅក្នុងឆ្នាំ1965ការវិភាគពីភាពក្រីក្រនេះត្រូវបានចុះផ្សាយនៅ Social Security Bulletin Article ទោះបីជាមានការពិភាក្សាទៅលើបន្ទាត់ក្រីក្រនេះថាពិតជាអាចពោះភាពក្រីក្របានជាក់ស្ដែងក៏ដោយចុះប៉ុន្តែបន្ទាត់ក្រីក្រនេះអាចជួយឲ្យរដ្ឋាភិបាលដឹងថាតើគម្រោងឬគោលនយោបាយដែលបានដាក់ចេញនោះមានប្រសិទ្ធភាពដែរឬទេ